សិនយើងឃើញថាគម្រោងកសាងសាលានេះឃើញថាបងប្អូននៅក្នុងទីក្រុងមកដែរឡើងតែនយោជិតទុកដាក់ចូលរួមជាបន្តបន្តហើយខ្ញុំក៏សង្ឃឹមថានឹងមានវត្តមាននៅក្នុងទីក្រុងម៉ុងរ៉ាល់នេះរយៈពេលមួយខែទៀតនឹងបានជួបបងប្អូនជាបន្តទៀតគឺឃើញថាច្រើនដែរតាមខ្ញុំដឹងដូចជា 20,000 អ្នកឯណោះខ្មែរយើងដូច្នេះសង្ឃឹមថានឹងបានជួបពួកគាត់សូមអរគុណសូមជម្រាបលាអរគុណច្រើនបងបាទបាទไงเลยบ้างเนี่ยรับแบบนั้นได้เนี่ยรับสบายได้อันนี้น้องจกทำยาโยนออกมากระโดดออกมองกันเนาะโปรดักตัวไอ้ไปยุ่งจ้าให้เราโยนสไลด์ยังตัดนะได้ครับนะจุ๊บเทียนตาคีมีไงเต้าหนุ่มเนี่ยเริ่มสไลด์จะเริ่มน้องได้เริ่มจะสไลด์ได้บ้าเมสุจังสมจุมเมสุบองโอนจุนลุงเกียรติอ้อจิตติมิตรัยจิตเสบองโอนขมาได้กับโปรโรนอกน้องตีกรองมองระอาหายนางดูนอกน้องตีกรองในประเทศเซนเซ่ไฮก็ส่งจุดเด็ดสู้ดอลโปรมิงไฮนั่นแหละบองจัดเนี่ยคือบองรออย่างตีไฮบองใส่แต่ก็เวียนว่าแต่เวียนนาทีนี้ไฮแต่จิตกรมครัวซาเราบอกตะโกนยามนั่งเต็มดองคือเฉินไฮบองยามว่างก็คงคงเวียนว่าแต่เวียนนาทีนี้ได้ไฮส่งมาแจกฮะเนี่ยได้คงคงเวียนว่าแต่เวียนนาทีนี้สัตว์แต่สายเย็นก่อนแต่ก็คือเวียนบองโอนจิตโดนมวยจิตตูดมวยมวยហើយនឹងញាតិមិត្តចិត្តស្និទ្ធបំផុតបើថាញាតិមិត្តដូចបងប្អូនចឹងបាទបាទហើយខ្ញុំមកនេះគឺបានជួបនឹងលពូនមីងបងប្រុសបងស្រីគឺមានដៃរំភើបមានទេថ្ងៃសុំថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ម្ចាស់ផ្ទះគឺបងប្រុសជាពិសេសគឺក្រុមគ្រួសារបងយ៉ាងបាននឹងតែម្ដងដែលបានរៀបចំមហាសាមគ្គីដែលបង្ហាញឲ្យឃើញអំពីការយកចិត្តទុកដាក់ចំពោះសហគមន៍ខ្មែរយើងទោះបីជាខ្លួនឃ្លាតឆ្ងាយយ៉ាងណាក៏ដោយក៏ប៉ុន្តែនៅពេលណាដែលយើងមានឱកាសជួបគ្នាក៏យើងមិនភ្លេចគ្នាហើយនៅខាងមុខខ្ញុំនេះគឺថាមានសួរបងបាទនេះប្រពន្ធបងហុងមកតាខ្ញុំចាំអត់ភ្លេចទេហើយបន្តមកអ្នកមីងបាទបងប្អូនមកមួយហើយបងប្អូនប្រកបហើយមីងនេះបាទអូខាងនេះច្រើនដែរហើយបន្តមកគឺនៅខាងចុងភូអូច្រើនបាទខាងមុខខ្ញុំនេះគឺខាងបងចុងភូអរគុណចុងភូមែនទេមកហូបថ្ងៃថ្ងៃមានតែចុងភូអរតែម្ដងហើយពាក្យខ្មែរគេថាបើចង់ជើងក្តីឲ្យជាប់គឺថាធ្វើបងមួយថ្ងៃហ្នឹងបាទបងស្រីនៅចំពោះមុខខ្ញុំហ្នឹងសារតែធ្លាប់បានជួបច្រើនដងហើយហើយថ្ងៃនេះពូនមីងនៅចំពោះមុខខ្ញុំខាងនេះគឺប្រហែលជួបខ្លះហើយនេះគឺបងហុងហើយលោកយាយលោកតាដែលក៏ធ្លាប់បានស្គាល់តាម Facebook ដែរប៉ុន្តែខ្ញុំអត់បានស្គាល់គាត់ទេហើយចំណែកបងប្អូនមកគេមិនសួរបងកាមេរ៉ាឆ្ងាយពេកហ្នឹងបាទពូនមីងក៏គាត់ធ្លាប់ស្គាល់ខ្ញុំណាគេចាប់ស្គាល់ឬមិនទៅចាប់តាមដានតំពូនេះរាយការណ៍ពិសេសហ្នឹងបានច្រើនដែរប៉ុន្តែគាត់មើលខ្ញុំរាល់ថ្ងៃហ្នឹងប៉ុន្តែខ្ញុំអត់បានមើលគាត់ដូច្នេះពេលជួបមុខគ្នាហ្នឹងរៀងផាំងផាំងបន្តិចអញ្ចឹងទេខ្ញុំក្នុងនាមអ្នករាយការណ៍ពិសេសដែលមានឱកាសបានមកផ្ទះរបស់បងប្រុសយ៉ាមទីហ្នឹងគឺមានក្តីរំភើបមែនទែនហើយមិននឹកស្មានថាយើងមានឱកាសជួបគ្នានៅក្នុងឱកាសនេះប៉ុន្តែដោយសារថាយើងមានមនោសញ្ចេតនាមានឆន្ទៈដូចគ្នាគឺថាពេលវេលាតម្រូវឲ្យជួបគ្នាដោយគ្មានការគ្រោងទុក